ការសិក្សារបស់ក្រុមអ្នកវិទ្យាសាស្ត្រជប៉ុនដែលចុះផ្សាយនៅក្នុងទស្សនាវដ្តីNature Astronomyការពីថ្ងៃច័ន្ទកន្លងទៅនេះត្រូវបានធ្វើឡើងតាមរយៈការវិភាគទៅលើសំណាក់ដែលគេប្រមូលយកមកដោយផ្ទាល់ពីឯកសារឈ្មោះRyugu នៅក្នុងបេសកកម្មដែលមានឈ្មោះថា Hayabusa 2. Yen Hayabusa 2 ដែលត្រូវបានទីភ្នាក់ងារអវកាសជប៉ុនបានបង្ហោះកាលពីឆ្នាំ2014កន្លងទៅបានធ្វើដំណើរទៅដល់អាកាសរីវីវនៅឆ្នាំ2018ហើយក្រោយពីបានបញ្ជូនរ៉ូបូឲ្យទៅចុះចតប្រមូលសំណាក់ទាំងនៅលើផ្ទៃដីនិងក្រោមដីអាកាសរួចមកយានក៏បានបញ្ជូនសំណាក់នេះត្រឡប់មកដល់ភពផែនដីវិញកាលពីឆ្នាំ2020កន្លងទៅ តាមរយៈការវិភាគទៅលើសំណាក់នេះក្រុមនៃវិទ្យាសាស្ត្របានចុះផ្សាយលទ្ធផលសិក្សាខ្លះៗរួមមកហើយកាលពីពេលកន្លងមកដោយលទ្ធផលសិក្សាចុះផ្សាយកាលពីខែមិថុនាកន្លងទៅគេបានរកឃើញថានៅក្នុងសំណាក់ដែលប្រមូលបានពីអាកាសនេះមានវត្តមានសារធាតុគីមីសរីរាង្គជាច្រើនប្រភេទនៅក្នុងចង្កោមប្រភេទអាស៊ីតអាមីណេដែលជាធាតុផ្សំដ៏ចម្បងមានជីវិតលើភពផែនដីរបស់យើងចំណែកនៅក្នុងលទ្ធផលសិក្សាថ្មីដែលត្រូវបានចុះផ្សាយកាលពីថ្ងៃច័
ឃើញវត្តមានទឹកមិនមែនជាទឹករៀងនោះទេក៏ប៉ុន្តែជាមូលគីបទឹកដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងមូលគីបទឹកនៅលើភពផែនដីរបស់យើងគួរមិនចេះថាប្រភពទឹកដែលមានយ៉ាងច្រើនសន្ធឹកសន្ធាប់រហូតបង្កើតទៅជាមហាសមុទ្រគ្របដណ្ដប់រហូតដល់ទៅប្រមាណជា 70% នៃផ្ទៃភពផែនដីរបស់យើងបច្ចុប្បន្ននេះក៏ដូចជាប្រភពដើមនៃសារធាតុសរីរាង្គដែលជាធាតុផ្សំនៃជីវិតលើភពផែនដីតែតែជាអាចកម្មដ៏ធំមួយដែលអ្នកវិទ្យាសាស្ត្រព្យាយាមស្វែងស្វែងរកចម្លើយតាំងពីយូរណាស់មកហើយនៅក្នុងការសិក្សាទៅលើបំណែកអាកាសដែលធ្លាក់មកដល់ដីកាលពីពេលកន្លងមកគេធ្លាប់រកឃើញមូលគីទឹកនិងសារធាតុសរីរាង្គនៅក្នុងនោះដែរក៏ប៉ុន្តែបញ្ហាចោតនៃលទ្ធផលវិភាគទៅលើអាកាសដែលធ្លាក់លើដីនេះគឺនៅត្រង់ថាបំណែកអាកាសអត់ទៅនេះវាបានប៉ះពាល់ដោយផ្ទាល់ជាមួយនឹងបរិស្ថានរបស់ភពផែនដីយើងរួចហើយទាំងនៅក្នុងអំឡុងពេលហោះកាត់ស្រទាប់បរិយាកាសក៏ដូចជានៅពេលដែលធ្លាក់ចុះមកដល់ដីដូច្នេះវាអាចមានប្រតិកម្មជាមួយនឹងសារធាតុគីមីនៅលើភពផែនដីរបស់យើងធ្វើឲ្យត្រូវបាត់បង់សារធាតុដើមហើយធ្វើឲ្យលទ្ធផលវិភាគលែងសូវសុក្រិតពិបាកនឹងអាចសន្និដ្ឋានឲ្យបានពិតប្រាកដថាមូលគីបទឹកមានសារធាតុសរីរាង្គដែលគេរកឃើញនោះមាននៅក្នុងបំណែកអាកាសស្រាប់ឬក៏ត្រូវចម្លងពីបរិស្ថានរបស់ភពផែនដីរបស់យើងការសិក្សាទៅលើសំណាក់ពីអាកាសរីយូគូនេះវិញវាគឺជារឿងផ្សេងពីព្រោះថាសំណាក់អត់ទាំងនេះត្រូវបានគេបញ្ជូនយានឲ្យទៅប្រមូលយកដោយផ្ទាល់ពីអាកាសដែលស្ថិតនៅចម្ងាយរហូតដល់ទៅប្រមាណជា300លានគីឡូម៉ែត្រពីផែនដីហើយនៅពេលដែលបញ្ជូនត្រឡប់មកផែនដីវិញនោះសំណាក់អត់ទាំងនេះក៏ត្រូវបានគេរក្សាទុកយ៉ាងជិតផងដែរដោយមិនឲ្យប៉ះពាល់ជាមួយនឹងបរិស្ថានលើភពផែនដីរបស់យើងនោះទេដូច្នេះការរកឃើញមូលគីទឹកនិងសារធាតុសរីរាង្គនៅក្នុងសំណាក់អាកាសរីយូគូនេះវាគឺជាតម្រុយកាន់តែជាក់ច្បាស់ជាងមុនដែលអាចបញ្ជាក់ថាអាកាសគឺជាប្រភពដើមដ៏ចម្បងមួយដែលនាំទឹកនិងសារធាតុសរីរាង្គមកលើភពផែនដីរបស់យើងនៅក្រោយពេលដែលភពផែនដីទើបនឹងចាប់កំណើតកាលពីជាង4000លានឆ្នាំមុនទោះជាយ៉ាងណានេះក៏មិនមែនមានន័យថាទឹកនិងសារធាតុសរីរាង្គនៅលើភពផែនដីរបស់យើងនេះមានប្រភពដើមតែមួយមកពីអាកាសនោះដែរអាកាសអាចជាប្រភពដ៏ចម្បងមួយក៏ប៉ុន្តែទឹកនិងសារធាតុសរីរាង្គនៅលើភពផែនដីរបស់យើងនេះក៏អាចមានប្រភពពីកន្លែងផ្សេងទៀតផងដែរDon't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the shit you don't do.